សុំមួយទៀតចាំមកពីខាងបងសៃដែរគាត់បានតាក់តងមកណាបងគាត់ថាគាត់នឹងតាក់តងជាមួយបងផុសម្នាក់ហើយអាយុច្រើនបងខ្ទង់ចូល72ហើយរបៀបថាជួបគ្នានៅឡាញហាងកាហ្វេអីអញ្ចឹងណាតែគេបាញ់ទៅរស់ស៊ីបាទតែនឹងឯងជិះសាត់រ៉ែងរូវើហើយប្រើទូរស័ព្ទ34ហើយគេមានតាំងតកងណាមានអីទៀតអញ្ចឹងទៅបន្ទាប់មកហ្នឹងក៏ឃើញគាត់ហ្នឹងក៏របៀបថាមកអង្គុយនិយាយសម្លេះសម្លាមួយគាត់ឲ្យសុំ Telegram អីគាត់អញ្ចឹងណាតែខាងឃើញស្អាតចាំបើឆង់ឆង់ធ្វើការអីអញ្ចឹងចាំតាក់តងមកគាត់មកគាត់ភ្ជាប់ Telegram ជាមួយអីអញ្ចឹងហើយបើថាចង់ពឹងចង់អីគាត់ក៏ប្រាប់ថាពឹងតាម Telegram ហ្នឹងមកអញ្ចឹងទៅបន្ទាប់មកបងស្រីថាមានអីមើលទៅគាត់អតចរិតអីក៏អូខេដែរបន្ទាប់មកលេងជាមួយគ្នាបានមួយខែគេក៏ចាប់ផ្ដើមរញ៉ៃញងហើយបងស្រីក៏មានអារម្មណ៍ល្អមួយគេអញ្ចឹងទៅចាហើយក៏អត់មានបានទៅសួរប្រវត្តិថាគេមានប្រពន្ធឬមានប្រពន្ធដែរបងការដំបងឡើយហ្នឹងហ៎បន្ទាប់មកហ្នឹងបងប្រុសហ្នឹងក៏ចេះតែប្រគត់គង់ដូចលុយដូចសម្ភារៈផ្សេងផ្សេងដែលបងស្រីខ្វះខាតអីអញ្ចឹងទៅហើយបងស្រីគាត់ប្រាប់ថាអត់ទេគាត់ក៏អត់សូវមានដែរចាអត់សូវមានទ្រព្យដូចគេដែរពុកម្ដាយគាត់ក៏ហៀងចាស់ចាស់តទៅអញ្ចឹងគេដែលគេប្រគត់គង់ឲ្យមកហ្នឹងក៏គាត់ចេះតែទទួលយកទៅមួយខែទៅចូល5-600ខែខ្លះចូល1000អីអញ្ចឹងទៅហើយនាំគាត់ដើរទិញអីវ៉ាន់ទិញអីនិយាយទៅទុកគាត់ដូចពលាងអញ្ចឹងបន្ទាប់មកគាត់ក៏លែងខ្វល់អីណាបងសាឡាតាក់តងជាមួយគេរហូតបានជាប់មកចិត្តកន្លះឆ្នាំបានមានខាងស្រីនឹងតាក់តងមកគាត់ហេតុថាមានឃើញប្តីខ្ញុំនៅនឹងអត់អីអញ្ចឹងទៅហើយគេហៅបងស្រីនឹងថាលេខាមែនលេខារបស់ប្តីគេមែនអីអញ្ចឹងទៅបន្ទាប់មកបងស្រីប្រាប់ថាបងមិនប្តីអ្នកណាដែរអញ្ចឹងណាទៅពេលហើយគេក៏ប្រាប់ឈ្មោះប្តីគេហើយដែលឈ្មោះហ្នឹងគឺឈ្មោះបងប្រុសដែរថាជាសង្សាររបស់គាត់អញ្ចឹងគាត់ហ្នឹងទៅចាទៅពេលឥឡូវហ្នឹងគេពំរាមគាត់របៀបអញ្ចឹងថាលេខាមែនលេខាប្តីខ្ញុំមិនមែនឈ្មោះហ្នឹងឯងណាគេអញ្ចឹងទៅហើយគេគំរាមថាបើអត់ហ្នឹងឯងអត់ឈប់តាក់ទងប្តីគេទេគេអាយុមែនកូនស្រីអាយុតែ9-10ហ្នឹងចាក្មេងខ្លាំងហ្មងហើយសោកស្គប់ហើយតទៅហ្នឹងបងស្រីប្រាប់ថាបងអើយឥឡូវខ្ញុំដកខ្លួនពីគេអត់កើតទេគេថាបើដកខ្លួនឲ្យសងលុយគេអស់មែនលុយដល់នេះនឹងអីហើយឲ្យបានអីគាត់ហើយបងស្រីគាត់ប្រាប់ថាបើខ្ញុំដកខ្លួនខ្ញុំមានសមត្ថភាពណាស់ហើយលុយចំខ្លួនឯងវាដូចគម្រាមអាកប៉ិតអារឿងហ្នឹងមានតែម្នាក់ប្រុសហ្នឹងគឺត្រូវតែសងការខូចខាតគាត់វិញកន្លែងហ្នឹងមួយដែលចំណុចសាលាតែងតែនិយាយថាតំបងអាហ្នឹងគឺយើងត្រូវបន្ទោសខ្លួនឯងដែរប៉ុន្តែមិនមែនបន្ទោសដែលយើងអត់ដើរបន្តទៅមុខទេពាក្យថាងាយពេកយើងក៏នឹងបាត់បង់ទៅវិញងាយក៏ពិតមែនបើពុកយើងនេះសាលាមិនមែនថាអីទេណានេះសម្រាប់បងប្អូនស្រីស្រីមួយចំនួនណាគាត់ធ្វើខ្លួនឯងដូចអត់មានឪពុកម្ដាយស្មាតោះសឹងឲ្យដូចនិយាយថាកើតចេញមកពីគល់ឈើឬក៏កើតចេញមកពីច្បាលចង់និយាយថាម៉េចដូចគេនិយាយថាថៃបានលឿនម៉េះលឿនដូចគាត់ថាគាត់ប្រញាប់ទៅរស់នៅមួយគ្នាគាត់ប្រញាប់អីនេះសាលាសុំនិយាយតាមត្រង់ឬគុណត្រង់ត្រង់ដូចរបៀបថាដូចធ្វើខ្លួនឯងអត់មានគ្រួសារដូចអត់មានម្ដាយអត់មានម្ដាយអីចឹងដាស់សួរចិត្តម្ដាយអត់បងសួរតាមត្រង់មិនប្រុសខ្លះគួរជាដើមស្រីស្រីនិយាយលេងថាស៊ីកំមស្រួលស៊ីហើយហ្នឹងហ្នឹងឯងដែរទៅសួរម្ដាយអត់ថាសួរមើលគាត់ថាម៉ែឥឡូវខ្ញុំស្គាល់មនុស្សប្រុសខ្ញុំទៅនៅឡើងទៅនៅមួយគេណាម៉ែដែរសួរគាត់ឯងគិតថាគាត់ឆ្លើយមិនចឹងមិនសោះឡើងនិយាយថាធ្វើខ្លួនដូចខ្លួនឯងហ្នឹងកើតចេញមកពីគល់ឈើដូចកើតចេញមកពីច្បាប់ដូចមានម៉ែឪតម្លៃនេះគ្រូតម្លៃនេះកិត្តិយសហ៎អូនដូចបងតែនិយាយថាប្រៀបធៀបឥឡូវនារីពីដើមនារីខ្មែរពីដើមមុននឹងបរោះម្នាក់បានគាត់អត់ងាយទេណាប្របាក់នេះទៅបង្រើគ្រួសារខាងស្រីគេឲ្យផ្ទះនៅសេងធ្វើខ្ទមនៅរកខែតាគេអត់ពេញចិត្តគេផ្ដាច់ភ្លាមភ្លាមចា៎មិនក៏យើងអត់ផ្ដាល់តម្លៃដល់ផ្កាស្លាដល់ការរៀបការដល់ការអីចឹងឥឡូវវាខុសគ្នាទៅឥឡូវដូចបងចឹងបងទៅនៅជាមួយអឯងអត់ទៅនៅជាមួយមនុស្សប្រុសនោះព្រឹបឲ្យមានអាដឹងលឺទៅគេចា៎ដល់តាគេបោះបងចោលអូនឯងចង់ឲ្យគេដឹងលឺបងឯងទៅនៅដែរឲ្យគេដឹងលឺហ្នឹងបើអឯងអត់ឲ្យតម្លៃដល់ខ្លួនឯងផងត្រូវអត់ឥឡូវបងនិយាយចំណុចហ្នឹងឲ្យស្គាល់មើលត្រូវអត់អូនឯងទៅនៅអត់ឲ្យគេដឹងលឺទេដល់តែមានបញ្ហាអូនឯងដើរសាច់ឲ្យគេដឹងលឺ
ចាំមិនអត់ចេះគិតចឹងតាំងពីដំបូងហើថៃបានគេឲ្យការអូនឯងការមនុស្សជុំវិញសាឡាឡាំយ៉ង K-pop តូឡាឲ្យទៅថាអូនោះប្រុសគេណាចង់និយាយថានោះប្តីគេអនាគតប្តីគេឃើញដឹងលឺហ៎ចឹងមានន័យថាអីដែលឯងធ្វើឲ្យគេដឹងលឺឧទោថាមានបញ្ហាថ្ងៃមុខក៏ឯងបាននៅការតបស្នងវិញដែរពួកឯងធ្វើឲ្យគេដឹងលឺចឹងបានបងនិយាយថាបងប្អូនស្រីស្រីឥឡូវមួយចំនួនហ្នឹងដូចខ្លួនឯងកើតចេញពីគល់ឈើកើតចេញពីច្បើងដូចវាខ្វល់ឯងសោះវាទៅជារឿងធម្មតាទៅជាងាយងាយធម្មតាពេលចុះអូនណាកន្លែងហ្នឹងណាតែអូនឯងយកវប្បធម៌ហ្នឹងមកពីណាហើយចេះតែដាក់ងាយអូទៀតងាយចឹងអត់មានទេអូនអត់មានទេអញ្ចឹងទេអូនឯងសួរម្ដាយសិនមុនធ្វើឲ្យណៃសាក់សួរគាត់សិនណាម៉ែឥឡូវខ្ញុំស្គាល់ប្រុសខ្ញុំទៅឡើងនៅមួយគេណាម៉ែតើគាត់មានអារម្មណ៍អីណៃមើលទឹកមុខគាត់មើលតើគាត់ខូចចិត្តមិនដែរប្រឹងចាំយើងតាំងពីប៉ុណ្ណឹងមកអញ្ចឹងវាសំនឹងអីដែលណៃទទួលបានគឺជួបមនុស្សប្រុសដែលអាត្មានិយមដល់គេហូបអណៃអត់តន់ឆ្អែតហើយថាប្តីប្ដូរចង់និយាយចេះបងប្អូនមនុស្សស្រីមនុស្សដែលគិតអញ្ចឹងមែនសាលាឃើញភិកច្រើនគាត់បរាជ័យក្នុងជីវិតមែនអូនឯងមើលមនុស្សស្រីដែលគេបកាយបកាយបើបានសង្សារមានប្តីមានរឿងមានមានមកគេតើគេនៅប្រឹងធ្វើបកគេដដែលគេអត់បោះបង់ខ្លួនគេទេគេធ្វើការងារគេប្រឹងរើលុយអីទាំងអស់យើងគិតអញ្ចឹងអូនហើយឆាប់ផ្លេចទៅជាហើយទីអឺល្អល្អបែកឲ្យល្អគេមិនឲ្យធ្វើអីធ្វើអូនឯងវាមិនខុសអីប្រដូចពីសេកដែលគេចិញ្ចឹមក្នុងក្រុងណាអឺអំនួតអានេះនិយាយមែនគេអត់ដាក់អីឲ្យស្អីចំនួនអាហ្នឹងកន្លែងហ្នឹងមួយចំនួនហេតុអីក៏យើងអត់មានគោដៅពិតប្រាកដច្បាស់លាស់ចុះអូនឯងគិតថាសម្រាប់ហ្នឹងប្រើដល់ប្រមាណថានេះបងប្អូនសូមនិយាយតាមត្រង់ណាអញ្ចឹងរឿងនេះគឺដកខ្លួនចេញឲ្យលឿនតាមដែលធ្វើបានវាម្នាក់ប្រុសហ្នឹងគេនិយាយចឹងហើយមិនតែទទួលស្គាល់ថាអូនឯងក៏ស្រឡាញ់គេថាអីទៅហើយតែសំខាន់គ្រោះថ្នាក់នេះអូនកំហឹងមោបាំងជញ្ជាំងបិទមកផាវរបស់ប្រពន្ធដើមរបស់គេអាចមែនណាអូនអាស៊ីតច្បាប់ច្បាប់ហើយប៉ុន្តែកំហឹងមកឆៅរបស់គេចង់ដកខ្លួនឲ្យចេញបំផុតរឿងនេះបើឲ្យសួរមែនតើពេលខ្លះមិនមែនយើងអត់ដឹងទេជុំថាដឹងទៀតតែធ្វើមិនដឹងបើគេយំឆរនេះហ្នឹងតែធ្វើមិនដឹងគេឡើងអាយុចូលចិត្តហែហ្នឹងគេនិយាយថាអត់មានប្រពន្ធអានេះបងនិយាយមែនតើឥឡូវមួយចំនួនស្រីស្រីឥឡូវយើងធ្វើដូចខ្លួនឯងកាត់ចេញពីគល់ឈើកាត់ចេញពីច្បើងអូនឯងសួរម៉ែសិនណាអូនមុនទៅនឹកដល់ម៉ែសិនទៅសម្រាប់ចិត្តនៅវាគេដែរគេដឹងទេដល់តែមានបញ្ហាឲ្យគេជួយដឹងជួយលើអីណាដឹងលើបងឯងទៅស្ងាត់ស្ងាត់អត់ទេឡើងបងចាំខ្លួនឯងទៅបងឆ្ងល់ស្រីស្រីមួយចំនួនណាបងចង់សួរមែនតើថៃបានវាមិនដែរមែនអានឹងវាមិនញ៉ែថាកាត់ជួយបងមិនជាមនុស្សស្រីបងមិនដឹងទេតែចំណងតណ្ហាមានខ្លាំងមិនខ្មិចវាគ្មានទេបងមកពីយើងទេតែនិយាយថាណាទៅចង់ខ្លាំងដល់ថ្នាក់ទៅនៅជាមួយគេឡើងសួរសួរអញ្ចឹងមកពីយើងខ្លួនឯងមានអារម្មណ៍ថាដូចយើងអត់មានធ្វើដូចអត់មានម៉ែអត់មានឪសួរនាំម៉ែឪអូនកិត្តិយសតម្លៃរបស់យើងមនុស្សស្រីមិនគេឲ្យតម្លៃរឿងបដាការឬប្រុសត្រូវត្រឹងដោយសារគេឲ្យតម្លៃយើងយើងត្រូវធ្វើឲ្យខ្លួនឯងមានតម្លៃនេះហើយថៃបានគិតងាយងាយឡើងពេញនឹងហ្នឹងឡើងថាបងដែលជាមនុស្សប្រុសហ្នឹងក៏បងមានអារម្មណ៍ថាខ្លាចរអាដែរមួយចំនួនទេតែមនុស្សស្រីដូចគេល្អគេនៅល្អហ្នឹងគេនៅតែមានការគិតគេស្រឡាញ់គ្រួសារគេស្រឡាញ់កិត្តិយសគេស្រឡាញ់មុខមាត់អត់ទេមែនតើអូនឡាបងមានអារម្មណ៍ហេពួកមីអូនមួយចំនួនដូចកើតចេញពីគល់ឈើកើតចេញពីច្បាំងឬក៏មិនអត់សួរចិត្តម៉ែឪអត់គិតដល់កិត្តិយសគ្រួសារហើយបើបានពួកស្ទៀវស៊ីវិញស្មាតោះមិនទេអីវាជុំតុកគ្នាវាផឹកហើយវានិយាយដូចវានិយាយដូចពីបងនិយាយមិញហ្នឹងវានិយាយថាអើស៊ីកុំមកលើស្រួលណាស់និយាយចឹងស៊ីហើយវិញឌៀលថាអត់ឆ្ងាញ់ទៀតតែវិឌៀលថាឆ្ងាញ់ហើយសួរតបប្រិមត្តចូលរួមមកឡើងយ៉ាងតែចូលពីខាងប្រិមត្តតិចពីខាងបងច័ន្ទរាំងស័យចេខ្ញុំបាច់សម័យបុរាណអីសាឡាខ្ញុំនឹងឯងកាលពី2009 2010ឯងក្តៅប្រពន្ធខ្ញុំមកថ្ងៃនោះហើយហ្នឹងមុនការប្រហែល 3-4 ខែបងខ្លាយខ្ញុំហៅខ្ញុំទៅលៀបកសោផ្ទះគាត់ឡើងលៀបម្នាក់ឯងកោសបោសសម្អាតឯងលៀបម្នាក់ឯងហ្នឹងលៀបឲ្យថ្មីបងណាឯងធ្វើតែម្នាក់ឯងហ្នឹងចេញពីធ្វើការអញ្ចឹងទៅថ្ងៃសៅរ៍អាទិត្យឯណាដូចអស់ខ្ញុំទៅធ្វើអញ្ចឹងទៅអឺអាទឹកមន់ទៅដល់ថ្ងៃការអញ្ចឹងបើថាតម្លៃរបស់របស់យើងនិយាយរបស់ចាស់ប្រពន្ធតែយើងចង់បានតែតែពូទៅបើជិះទៅខាងក្រៅខ្ញុំមិនពូទេអញ្ចឹងបងអូនចូលទៅអត់ទៅចូលខាងខាងនោះតម្លៃនិយាយតម្លៃតែគេយកខោសា
ាបំផុតគឺសារគឺបើសារនេះគាត់ក៏បានយល់បានជាមួយចំណុចធំដែរចង់ថែសារខ្លួនខែសារឯបានទៅគេចាប់បានគេហូតចង់បានរបស់យករបស់ទៅដល់រាប់យកទេចំណុចនេះគឺទៅគេបានងាយហើយគេបោះចោលងាយទេវាចង់និយាយចេះអូនឯងធ្វើខ្លួនដូចរបស់មួយដូចនៅក្នុងម៉ាតអញ្ចឹងណាពេលយើងដើរចូលម៉ាតឬក៏ផ្សារទំនើបមានរបស់មួយដែល K-pop ឃើញហើយត្រូវតែទិញភ្លាមខ្លាចគេដដើមតែនៅមានរបស់មួយទៀតដូចរបស់រើរីរើងអញ្ចឹងណា K-pop ទុកនោះសិនណាវិញដដើមមើលនោះសិនចាំមកវិញចាំយើចាំយើហ្នឹងណាយើងកំពុងតែធ្វើខ្លួនអញ្ចឹងណាបងប្អូនមនុស្សស្រីមួយចំនួនណាកំពុងតែធ្វើខ្លួនអញ្ចឹងធ្វើខ្លួនឡើងអស់តម្លៃជាស្ត្រីនេះបងនិយាយតាមត្រង់បងសុំឌីលអញ្ចឹងចាស់មួយចំនួនណាបងនិយាយមែនប្រុសខ្លះអញ្ចឹងឲ្យគេហូបគេហូបទៀតមែនអានឹងវាលក្ខណៈបែបហ្នឹងអូនអើបើនាងគេហូបទៅមិនថាគេហូបទេអូនគេសុខចិត្តជួយខ្លួនឯងទៀតអឺនិយាយមែនទេគេថានិយាយថាមើងងាយចឹងចាស់អញ្ចឹងមិនថាយើងធ្វើអីយើងគិតដល់មុខម្ដាយមុខឪពុកម្ដាយមុខគ្រួសារពូជពងវងតកូលរបស់យើងផងណាអូនតែនៅជាមួយគេដែរឲ្យគេដឹងឮដល់មានបញ្ហាចោលគេដឹងឮចឹងណានឹងប្រយ័ត្នគេបន្តអញ្ចឹងវិញណាតម្លៃរបស់យើងម្នាក់ម្នាក់អើអូនមនុស្សស្រីគេឲ្យតម្លៃគេឲ្យលើចឹងតែដែលយើងខ្លួនឯងក៏ប្រុងតែបំផ្លាញខ្លួនឯងនេះរាល់ថ្ងៃនេះណាដល់ថ្ងៃអញ្ចឹងដកខ្លួនឲ្យលឿនអូនបាត់ផ្ដាច់ការទៅទៅម្នាក់ប្រុសនោះបងថាអត់ស៊ូទេបើសភាពដល់ថ្នាក់ K-pop និយាយថាប្រពន្ធនឹងតែមកថាថ្ងៃនេះអញ្ចឹងអូនផ្ដាច់ការទៅទៅឲ្យផ្ដាច់អូនឯងរត់ឲ្យលឿនកាន់តែល្អអូនបើមិនអញ្ចឹងទេបើនៅទៀមទាខុសត្រូវទេបងថាទៅហើយព្រោះមនុស្សប្រុសដែលខូចអញ្ចឹងហើយកលាស់លឿនណាមិនស្រួលគេទៅប្រាប់ប្រពន្ធគេថាយើងនេះតែតោគេគេអត់ខ្វល់ទេអូនហើយមិនហើយបើគេលុយលំដាប់ប៉ុណ្ណឹងហើយគេមិនខ្វះរើបាន18 19ទៀតទេអញ្ចឹងអីដែលល្អណៃរត់បំផុតឲ្យតាមអាចធ្វើបានបាច់រើបាច់ខុសអីត្រូវទេបងគិតថាអញ្ចឹងព្រោះខ្លាចកំហឹងមកពេលរបស់គេអូនអើយទៅបដោយទៀនតែកសិចលើហើយថ្ងៃនេះ ABC ប្រិមិត្តណាដែលយើងដូចជាចុងខែនេះដូចជាលុបផ្ទុះបើយើងចាប់ដើមប្រាប្រាស់វិញច្រើនមកពួកយើងណាបាទនឹងឲ្យចឹងយើងញ៉ាំជាប្រចាំទៅប្រិមិត្តរបស់យើងអានដល់ដើម្បីទទួលបាននូវសុខភាពល្អយើងផ្ដោតសំខាន់ការពារទៅលើជំងឺមហារីអ្នកដែលគាត់មានបញ្ហាពុកឆ្អឹងស្ពតឆ្អឹងបញ្ហាដុំសាច់ដុំខ្លាញ់ឬក៏គីសបើពួកយើងណាមិនថាគីសទឹកគីសខ្លាញ់ឬក៏គីសសាច់នោះទេវាចូលទៅជួយរំលាយនិងសម្រាប់មេរោគបានយ៉ាងល្អបាទហើយអ្នកមិនឈឺក៏ញ៉ាំបានដែរប្រិមិត្តរបស់យើងណាបាទហើយមួយទៀតនោះគឺអ្នកដែលគាត់មានបញ្ហាជំងឺគេងមិនលក់អាហ្នឹងចូលដល់ជំងឺមកប្រិមិត្តយើងពិបាកគេងយូរទៅភ្លេចភ្លាំងបង្កទៅជាបញ្ហាអីផ្សេងៗដល់សុខភាពច្រើនណាអញ្ចឹងក៏ភ្លេចសេសមីន HABC មកកំប៉ុងតម្លៃ75ដុល្លារ